អីអីទុកជំងឺដល់ផាត់ហ្នឹងវាគ្មានស្អីទេវាមិនស្លាប់បើនឹងទុកយូរជំងឺនេះនឹងគ្រោះថ្នាក់ដល់ជីវិតជឿមានស្អីចូលក្រោយអត់ទៅជីតិចសភានឹងឆនសវណ្ណរាជត្រូវបានមហាជនទទួលស្គាល់ថាគឺជាដៃគូចម្រៀងនិងសម្ដែងដ៏ស័ក្តិសមប៉ុន្តែមួយរយៈចុងក្រោយនេះពេជ្រសភាហាក់ដូចជាមិនសូវបានបញ្ចេញស្នាដៃជាមួយដៃគូចាស់ដោយភាគច្រើនចាប់ដៃគូថ្មីវ័យក្មេងគឺលោក Step មកច្រៀងនិងសម្ដែងជាមួយគ្នាយ៉ាងណាមិញកាលពីពេលថ្មីថ្មីនេះពេជ្រសភាបានបង្ហើបនៅក្នុងការ Live Video Facebook របស់នាងបែបលេងសើចថានាងនឹងមានការសហការធំមួយជាមួយលោកឆនសវណ្ណរាជនៅក្នុងឆ្នាំ2019នេះព្រមទាំងសួរទៅអ្នកគាំទ្រថាតើយល់យ៉ាងណាបាននាងផលិតបទចម្រៀងបន្តពីចម្រៀងក្នុងរឿងអូនទៅបានបើបងដេញវគ្គបន្តអូនទៅបានបងដេញទៀតអសុំចូលមកទៀតណាចំពោះអ្នកណាគេដែលជា fan របស់លោកឆនសវណ្ណរាជខ្ញុំចង់បញ្ជាក់ឲ្យច្បាស់ណាថា to be continue អ្នកខ្ញុំចង់ឃើញអត់ចង់បានរបៀបសាច់រឿងអូនទៅបានបងដេញនឹងអត់បងចង់និយាយថាបងមានគម្រោងជាមួយគាត់ហើយហើយអញ្ចឹងទៅអូនឯងចាំទៅអត់មើលតែឆ្នាំថ្មីនឹងទៅដឹងឲ្យឃើញហីក្រៅពីនិយាយពីបទចម្រៀងថ្មីពេជ្រសភាក៏បានសរសើរមិនដាច់ពីមាត់ពីអត្តចរិតកាយវិការរបស់លោកឆនសវណ្ណរាជហើយបានចាត់ទុកថាជាសុភាពបរោះមានតែមួយគ្មានពីរពិបាកនឹងរកផងដែរសុភាពបរោះគួរឲ្យស្រឡាញ់យល់ទេឃើញយកហត់អីអញ្ចឹងណាអូហោងាប់ហើយជួបចាស់ទុំទី1ខ្ញុំប្រាប់សំតោដោះស្បែកជើងហើយដោះមួកហើយស្ពះទៀតថ្ងៃមួយខ្ញុំប្រាប់ឆមវណ្ណរាជណា3មនុស្សចាស់កាត់ទឹកទៀតមនុស្សគាត់ល្អនិយាយគាត់សុភាពហើយមនុស្សគាត់អត់ចូលចិត្តភាពវីវរមកមន់អត់ចូលចិត្តរបៀបឯគេហៅគេឆ្នេះឆ្លាងឡាឡំណាមនុស្សនឹងមែនគូរំលឹកថាពេជ្រសភានិងឆនសវណ្ណរាជកន្លងមកបានចេញបទចម្រៀងរួមគ្នាជាច្រើនហោហែហើយបទដែលទទួលបានការចាប់អារម្មណ៍ខ្លាំងនោះគឺបទអូនទៅបានបើបងដេញនិងបទនៅក្បែរបងអូនសានកក់ក្ដៅជាដើមតើលោកអ្នកយល់យ៉ាងណាប្រសិនបើតារាទាំងពីរនេះពិតជាចេញបទចម្រៀងបន្តពីបទចម្រៀងពីរនោះពិតមែន